ចាសសូមជម្រាបពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសវិធីសាស្ត្រដែលអាចកម្ចាត់មុនក្បាលខ្មៅនឹងយ៉ាងមានប្រសិទ្ធភាពខ្ពស់ខ្លាំងមែនទែនតាមម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមុនក្បាលខ្មៅនៅលើច្រមុះឬមួយក៏ចាសនៅលើផ្ទៃមុខរបស់យើងឬក៏ថ្ងាសរបស់យើងចង្ការរបស់យើងនឹងគឺយើងមានវិធីសាស្ត្រនេះមួយដែលយើងផ្សំឡើងពីចាស់គ្រឿងផ្សំតាមបែបធម្មជាតិមុនក្បាលខ្មៅកើតមានឡើងដោយសារតែបាក់តេរីតូចតូចតោងជាប់នឹងរោមចាស់រោមមុខរបស់យើងជាពិសេសនោះនៅតំបន់ច្រមុះយើងតែម្ដងក្នុងករណីខ្លះខ្លះមុនក្បាលខ្មៅនឹងងាយស្រួលក្នុងការកម្ចាត់ប៉ុន្តែមានករណីខ្លះពិបាកបន្តិចប្រសិនបើអ្នកមិនដឹងចំនួន3វិធីនេះទោះជាយ៉ាងណាកុំសូមកុំព្រួយខាងក្រោមនេះគឺជារូបមន្តសាមញ្ញដែលមានប្រសិទ្ធភាពបំផុតក្នុងការកម្ចាត់មុនក្បាលខ្មៅជាពិសេសគឺជាចាស់រូបមន្តមួយដែលផ្សំឡើងពីគ្រឿងផ្សំធម្មជាតិតែម្ដងចាស់គ្រឿងផ្សំរបស់វាទាំងអស់គឺយើងមានចំនួនចាស់5មុខទី1នោះគឺថ្នាំដោះថ្មីដែលផ្សំឡើងពីជីអង្កាមចាគឺយើងអាចរកចាយើងអាចរកដើរទិញនៅលើបណ្ដាញទីផ្សារគឺយើងយកអាថ្នាំដោះថ្មីដែលមានម៉ាកដែលមាននិយាយនោះគឺមានផ្សំឡើងពីជីអង្កាមតែម្ដងគឺយើងអាចសួរអ្នកលក់ថាថ្នាំដោះថ្មីមួយណាដែលផ្សំពីជីអង្កាមគឺយើងយកប្រភេទមួយហ្នឹងមកទី2នោះគឺអំបិលទី3គឺចាស់គឺយើងត្រូវការស្លាបព្រាកាហ្វេមួយនិងទី4គឺចាស់ចានតូចមួយគឺយើងយកកូនចានតូចមួយមកនិងទី5នោះគឺទឹកកកតូចតូចទឹកកកដុំយើងទឹកកកអនាម័យយើងដុំតូចតូចយើងយកចំនួន2ទៅ3ដុំមករីឯការណែនាំវិញគឺមានដូចជាទី1នោះគឺលាងសម្ចាស់យើងលាយអំបិលមួយចំនួន1ស្លាបព្រាមកគឺយើងយកអំបិលគឺចំនួន1ស្លាបព្រាលាយជាមួយនឹងថ្នាំដោះថ្មែងដែលផ្សំឡើងពីជីអង្កាមចំនួន2ស្លាបព្រាចូលទៅក្នុងកូនចានមួយទី2នោះគឺយើងចាប់ផ្ដើមលាយឲ្យល្បាយនេះឲ្យខ្លាយទៅជាល្បាយមួយសពសាច់ស្មើគ្នាតែម្ដងគឺយើងលាយថ្នាំដោះថ្មីនឹងជាមួយអំបិលនឹងគឺលាយសពសាច់ស្មើគ្នាដែរជារួមគឺស្មើគ្នាតែម្ដងបន្ទាប់មកយើងអនុវត្តវាទៅលើច្រមុះរបស់អ្នកឬមួយក៏កន្លែងដែលយើងកើតមុនក្បាលខ្មៅនៅលើផ្ទៃមុខរបស់យើងនឹងរួចទុកចោលប្រហែលជា5នាទីដើម្បីឲ្យវាស្ងួតចាស់គឺយើងទុកចោលវារយៈពេល5នាទីនៅលើកន្លែងដែលតំបន់ដែលយើងកើតមុនក្បាលខ្មៅនឹងគឺយើងយកទៅលាបកន្លែងនឹងទៅហើយទុកចោលរយៈពេល5នាទីបន្តមករយៈពេល5នាទីហើយសូមយកចាស់ទឹកកកអាទឹកកកយើងដុំតូចតូចនោះយើងយកចំនួន2 3ដុំណាចាស់យកមកម៉ាសានៅលើអាកន្លែងដែលយើងលាបលបាយហ្នឹងដើម្បីសម្អាតលបាយនេះចេញចាស់ចេញវិញគឺយើងយកដុំទឹកកកនេះយកមកសម្អាតលាងចេញវិញអនុវត្តវិធីសាស្ត្រនេះឲ្យបានទៀងទាត់រយៈពេល2សប្តាហ៍មុនក្បាលខ្មៅដែលមាននៅលើច្រមុះរបស់អ្នកហ្នឹងគឺចាប់ផ្ដើមបាត់អស់បន្តិចម្ដងបន្តិចម្ដងតែម្ដងចាគឺរយៈពេលទៅ2សប្ដាហ៍តែប៉ុណ្ណោះយើងនឹងឃើញចាមុខរបស់យើងហ្នឹងគឺមានការផ្លាច់មែនទែនតែម្ដង
សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាចាស់កើតមុនក្បាលខ្មៅនៅលើផ្ទៃមុខគឺយើងសាររបស់ទាំងអស់គ្នាហើយជាពិសេសនោះគឺរូបមុនគឺមានភាពងាយស្រួលមែនទែនគឺគ្រាន់តែដើរទិញនៅថ្នាំដោះថ្មែងដែលផ្សំឡើងពីជីអង្កាមតែប៉ុណ្ណោះហើយលាយជាមួយអំបិលហើយយើងមានគ្រឿងផ្សំចំនួន3មុខទៀតដែលមានដូចជាស្លាបត្រីកាហ្វេកូនចានតូចនិងដុំតកកហ្នឹងគឺតូចតូចចំនួន2ទៅ3ដុំតែប៉ុណ្ណោះជារួមគឺមានភាពងាយស្រួលមែនទែនតែម្ដងបើសិនពុកម៉ែបងប្អូននៅមានបញ្ហាមុនក្បាលខ្មៅនៅលើផ្ទៃមុខឬក៏ច្រមុះរបស់យើងហ្នឹងគឺយើងស្អរវត្តទៅតាមរូបមន្តមួយនេះចា៎នោះយើងនឹងទទួលបានលទ្ធផលគួរទីពេញចិត្តតែម្ដងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា